សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីចា៎ខណៈពេលនេះនឹងខ្ញុំមានអត្ថបទព័ត៌មានមួយយើងមកជម្រាបជូនមានចំណងជើងថាជួយសេះបន្តផងដើម្បីជួយថែរក្សាវប្បធម៌ខ្មែរមួយនេះឲ្យនៅគង់វង្សកញ្ញាបិជរណៃសូមខ្វាយខ្វល់ជួយឆ្អើររឿងនេះផងបើរឿងវប្បធម៌ល្បីដូចរឿងប្រលែងក្រពើនោះវប្បធម៌មួយនេះនឹងឧត្តុង្គឧត្តម ចាំមុននឹងចូលដល់អត្ថបទនេះព័ត៌មានសូមប្រិយមិត្តសូមជួយសាប់ស្ក្រាបនិងแชร์ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃប្រិយមិត្តបានទទួលជម្រាបរួចហើយដែលក្នុងរយៈពេលថ្មីៗនេះប្រទេសថៃបានកំពុងតែធ្វើសកម្មភាពសាងសង់រូបសំណាក់ល្ខោនខុនថៃដ៏ធំមួយរបស់ខ្លួននិងថែមទាំងបានបង្កើតព្រឹត្តិការណ៍វប្បធម៌ដ៏ធំមួយទៀតដោយចង់បង្ហាញពីអរិយធម៌វប្បធម៌របស់ខ្លួនទៅកាន់ឆាកអន្តរជាតិនិងដើម្បីចងក្រ
ដល់ខែវិជ្ជាឆ្នាំ 2009យោងតាមរយៈគេហទំព័រ Facebook តារាសម្ដែងស្រីកញ្ញាពេជ្រចរណៃបានស្នើសុំទៅដល់មហាជនសូមជួយឈឺឆ្អែលចំពោះរឿងខាងលើនេះផងដែលកញ្ញាបានសរសេរប្រាប់ឲ្យដឹងថាសូមជួយបំពេញក្តីស្រមៃរបស់ខ្ញុំផងចំណាយពេលអានបន្តិចទៅសូមជួយខ្វាយខ្វល់ឈឺឆ្អែលរឿងនេះផងបើរឿងវប្បធម៌ល្បីដោយរឿងប្រលែងក្រពើនិងរឿងតារាជេហៃហួរគ្នាតាម Facebook នោះ វប្បធម៌មួយនេះនឹងឧត្តុង្គឧត្តមកូនខ្មែរគ្រប់រូបគួរតែមានការចូលរួមជួយឆ្លាលរឿងថែរក្សាការពារលើកស្ទួយនិងកែច្នៃវប្បធម៌ខ្មែរទាំងអស់គ្នាមិនមែនជារបស់ខ្ញុំតែម្នាក់ហើយក៏មិនមែនជារបស់ក្រុមណាដាច់មុខដែរតែវាជារបស់ខ្មែរចាស់មួយនគរដឹងទេថាគេទៅមុខកាន់តែឆ្ងាយហើយថៃជាប្រទេសដែលមិនមានអរិយធម៌វប្បធម៌ច្បាស់លាស់ខ្ល้ายជាប្រទេសដែលបានប្រឹងតបតែងចងក្រងកែច្នៃ មិនយូរទេគេនឹងខ្លាយជាម្ចាស់យើងនឹងច្បាស់ខ្លាយជាអ្នកចម្លងពីគេមកវិញបងប្អូនដឹងទេក្រុមការងារទិវាបេតិកភណ្ឌកំពុងធ្វើការយ៉ាងសស្រាក់សស្រាំដើម្បីព្រឹត្តិការណ៍ការសម្ដែងល្ខោនខោលនាឆ្នាំ2026ខាងមុខនេះក្នុងការលើកមុខមាត់សិល្បៈនិងសម្បត្តិវប្បធម៌ជាតិខ្មែរយើងតែក្រុមការងារនៅខ្វះថវិកាសម្រាប់ ឈុតតួចាមេតបស្វាដល់ឈុតទៀតដូចនេះក្រុមការងារបានឌីហ្សាញអាវយឺតដែលមាននៅក្នុងរូបនេះលោកដើម្បីត្រត្រងអាវមួយតម្លៃ10,000រៀលទេពួកយើងកំពុងតែខិតខំហើយនៅចាំតែការចូលរួមឧបត្ថម្ភគ្រប់តរពីបងប្អូនមហាចាមហាគ្រួសារខ្មែរតែប៉ុណ្ណោះនាងខ្ញុំបេចរណៃលើកចាលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាចូលរួមទិញអាវនេះម្នាក់មួយ ដោយដបានចូលរួមសបផ្សាយនិងលើកស្ទួយល្ខោនខោលខ្មែរតោះតោះចូលរួមក្នុងនាមជាម្ចាស់កេរមរតកដូនតាយើងដំណើរឆ្ពោះទៅកាន់ព្រឹត្តិការណ៍ប្រវត្តិសាស្ត្រល្ខោនខោលខ្មែរក្នុងកម្មវិធីទិវាចាទិវាទិបេតិកភណ្ឌពិភពលោកលើកទី 5 ក្រោមប្រធានបទល្ខោនខោលមរតកជាតិខ្មែរក្នុងគោលបំណងទី 1 ដើម្បីអបអរសាទរខួប2ឆ្នាំល្ខោនខោលខ្មែរទី 2 អបអរសាទរខួប 4 ឆ្នាំចាប៉ីដងវែងខ្មែរទី 3 អបអរសាទរខួប 15 ឆ្នាំល្ខោនស្រមោលស្បែកធំទី 4 អបអរសាទរខួប 17 ឆ្នាំរបាំព្រះរាជទ្រព្យចូលជាសម្បត្តិបេតិកភណ្ឌអរូបីនៃមនុស្សជាតិដោយអង្គការ UNESCO ព្រឹត្តិការណ៍សម្ដែងល្ខោនខោលដ៏អស្ចារ្យនៅថ្ងៃទី 28-29 ខែវិច្ឆិកាឆ្នាំ 2020 ចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនឹងចា៎សូមអរគុណសូមគោរពលា